ចេះប្រយ័ត្នអារឿងទូរស័ព្ទអូឡាជាមួយស្រីស្អាតចេះប្រយ័ត្នអារឿងទូរស័ព្ទអត់ជុំក្រមុំអត់ជុំគួយជុំកំប្លំចង់ចាប់អូផងញ៉ែផងមនុស្សអបងទៅស្វឹងកណាប់អ្នកណាហៅផងមិនស្ដាប់អ្នកណាហៅផងមិនស្ដាប់ថាគេប្រាប់ឲ្យចូលដាច់ចូលដាច់ចូលកែវមួយមកI'm gonna die.